បាទសូមស្វាគមន៍សម្រាប់ការចូលមកកាន់ឆានែលរឿងញូមកណៈពេលនេះយើងវិលមកជួបគ្នាជាមួយព័ត៌មានសង្គមខ្លីក្រុមចំណងជើងថាខ្លាំងដែរណាគ្រាន់តែស្នើសុំឲ្យបន្ថយសម្លេងធំបាត់និងបាត់ភ្លើងពណ៌មួយចំនួនបរិសុទ្ធម្នាក់បានជេរប្រមាថកម្លាំងអាជ្ញាធរខណ្ឌដូនពេជ្រយ៉ាងចាស់ដៃចុងក្រោយរដ្ឋបាលខណ្ឌបានសម្រេចបាទអរិរោបាទរដ្ឋបាលខណ្ឌសម្រេចយ៉ាងណាប្រិមិត្តបាទយើងវិលមកតាមដានទាំងអស់គ្នាតាមដ
ញដែលនមុនបន្តិចមានការរៀបរាប់ឲ្យដឹងថាក្រន់តែស្នើឲ្យសុំបន្ថយសម្លេងធំបាស់និងបិទភ្លើងពណ៌មួយចំនួនដែលមានពន្លឺខ្លាំងពេកនៅក្រោយព្រះរមរាជវាំងប្រុសម្នាក់បានជេរប្រមាថកម្លាំងអញ្ញាធរខណ្ឌដូនពេញយ៉ាងចាស់ដែរនៅថ្ងៃអង្គារ3រោចខែមករាឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី24ខែធ្នូឆ្នាំ2019កម្លាំងគណៈបញ្ជាការឯកភាពខណ្ឌដូនពេញដឹកនាំដោយលោកច័ន្ទបាកនិតអភិបាលរងខណ្ឌដូនពេញបានចុះអប់រំណែនាំម្ចាស់អាជីវកម្មលក់បាសស្រាក្រឡុកដែលបានបើកសម្លេងទំបាក់ខ្លាំងៗនឹងមានភ្លើងពណ៌ចម្រុះដែលធ្វើឲ្យប៉ះពាល់និងរំខានដល់ក្នុងព្រះរមរាជវាំងដែលជាទីបាទគង់ប្រថាប់របស់ព្រះមហាក្សត្រនយើងបាទក្នុងនោះកម្លាំងគណៈបញ្ជាការឯកភាពខណ្ឌបានធ្វើការអប់រំណែនាំនិងជូនដំណឹងដល់ម្ចាស់ជីវកម្មលោកបាទស្រាក្រឡុកនៅពេលយប់កុំឲ្យបើកសម្លេងធំបាស់ឬខ្លាំងខ្លាំងនិងបិទភ្លើងពណ៌ចម្រុះមួយចំនួនពួកគាត់ក៏ចូលរួមសហការជាមួយអាជ្ញាធរខណ្ឌប៉ុន្តែដោយឡែកមានម្ចាស់ហាងមួយបាទដែលមានយីហោឈ្មោះថាបាទ Sweet House បាទបាទគាត់ពុំបានចូលរួមជាមួយអាជ្ញាធរខណ្ឌឡើយហើយថែមទាំងនៅតែបន្តបើកភ្លើងពណ៌មួយចំនួនដែលអាជ្ញាធរណែនាំនិងបានជាប្រមាថដល់អាជ្ញាធរខណ្ឌប្រើប្រាស់ពាក្យសម្ដីមិនសមរម្យមួយចំនួនថែមទៀតទៅយោងតាមបទបញ្ជាក៏ដូចជាការសំណូមពររបស់ក្រសួងព្រះមហាក្សត្របាទព្រះបរមរាជវាំងផងនោះនៅថ្ងៃទី25ខែធ្នូ2019នេះរដ្ឋបាលខណ្ឌបានសម្រេចបិទអាជីវកម្មខាងលើទាំងស្រុងទុកជាការព្រមាននោះឃើញអត់ប្រមាថបាទគេណែនាំបាទមិនប្រອບធ្វើតាមបាយជារឿងតឹងបាទឥឡូវបាទអាជីវកម្មត្រូវបិទតែម្ដងបាទសម្រាប់ព័ត៌មាននេះគឺមានត្រឹមតែប៉ុណ្ណេះប្រិមិត្តពុកម៉ែបងប្អូនបាទសូមអរគុណសូមជម្រាបលា